ហើយកំបោកឈួលឈួលដីនឹងគ្រុតរាប់មូលចាំតើអត់បានទេម៉ែអើយខ្ញុំឈឺខ្ញុំលើអើយចាំតើអត់បានទេចូលឡានឯងខ្លាចជ្រុំជ្រុំមកជ្រុំឯងចឹងចាំមើលសិនចឹងហើយហើយកិច្ចការសិនបាទគប់ចាណាអេឡិកចៃម៉ាយហេលេតគូเดี๋ยวโซ่เจ๊อ่ะYeah. No, Jin, I have a fidget spinner. Arnie, no! It's gold. Arnie,